Yes. Hello! Hi! Everyone! Ba ba chui hụt xa không tình mọi con. Vì hình thế ạ. Chè, everyone! Chùm điệp xua! Chùm điệp xua! Chùm điệp xua! Chà, cứ thả ai nít cứ ai bê để cái đề. Bê để ai cứ bê để cái kênh nào một con á. Ai cứ kinh cứ là việc chẳng chà này tè chẳng dương việc nơi ta nó ta dương việc hướng thơ khá luôn này ấy chẳng tơ tôi chả lắm thả ô ở xảy này ấy ở ta lễ bằng thơ khôn ôi cha nhóm nơi tên nhóm cho chất thơ khôn khá mình tên bẹ tập phân thân quá nhé bà đẹp châu tè lọ bà này nè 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 bà mình châu tè tiếp nhóm thơ tàu bà phân thân khá nhau bẹp tập phân thân nè đây còn là khinh bẹt rộp nâng phim hay chốt nâng phim cứ đâng tà mau bỏ cứ đâng tà mau lươn bỏ chà khinh vậy mất đi ôi kì thắc cái khăn khơi một bài vô á bài mình đặt bằng ô nữa khlang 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 tiếp nó mà cà lì nà ô chọc rồi mà yếm đấy cứ bị chân bóng này mình chết rồi mà yếm đấy cái hai thằng yếm bẹt cái hai thằng yếm ở yếm thô yếm đây ặt lửa ở đây bẹt yếm nó hay đây ặt lửa đẹp mà quê ca này yếm nó yếm thô mình bàn tay yếm thô với chả chút nào chả né ngoe luôn chấm đen xua ta xem mẹ môi bỏ xem nhau môi yếm story how yếm chạy khu sân mẹ mà cả chạp á chúng xe nhau môi á xe nhau môi xe nhau môi xe nhau môi hay cầm thay hello xanh này hello xanh này hello ồn này mùi mèo cha đọc bài nhâm khơi toàn ý ắt xịt xịt pin này ôi bông ôn này ở yên nâng nhâm tinh mèo nhâm tha ở vía tăng ho cả lỡ nhạt rồi sụp tao bắt đấy cháu bay cháu bay mày hiện kém vốn nè đấy ai nãy toàn อันนี้กลมเอียมนะพี่เห็นคล้ายกับไม่ไงเขาชอบอ่ะไม่เมื่อเมื่อเมื่อยกข้าวอ่ะอมไม่เหมือนยกข้าวไอ้ข้าวป้อมแผลอมแปะเป็นเหนียวให้อมสีแดงมั้ยมั้ยเมื่อเราไม่ทำอย่างนี้วิเชงวิคล้ายคลังไงนั่นป้อมแผลนั่นคือวาลีนั่นป้อมแผลนั่นคือวาลีป่ะป้อมแผลนั่นคือวาลีเยอะปนจ้าป้อมแผลนั่นคือวาลีอย่างนั้นกับบ้านนี่มั้งอ่ะป้อมแผลแต่เมื่อคืนนั่นป้อมแผลน้องป้อมแผลน้องป้อมแผลปลาสควอตไรจ้ะนั่นไงข้าวชดเวียนหรือจึงแว่งเอาไปอ๋อให้มาโผล่ว่าโผล่อ๋อสมโตประเดี๋ยวสมไลน์ชั้นไหนจ้าชั้นไหนกัดสอเซ่เธอกันหรือคอมเมนต์บ่ใบเมื่ออับจำดิสันมันแตงมันนำใบชิ้นนั้นมันยมเตะแขวจุกเนี่ยสกอไปเท่าไหนคอมเมนต์ไม่ค้างจุกกันหลักให้มีนะบอกหมอยมกัดสอดังโอ้สอดักกิสอาตายเลยชดนั่นจะหนอจะโอนนะเอ้ยเย่โอ้หมอมีชุดได้ย่อหมอมีเลือกอาเตียวเปียโอนติ๊กมั่งอืมโจว่าไงน้อยเปียโอนติ๊กมั่งนะโอ้หมีเลือกจังอาการเตะตือบันไลสมองอ่ะต้องเตะหมอมีเลือกจังอาการแบบเปียนี่ไปเนี่ยเนาะดักพอดายย่อหมีช่ำสามสับชนะไม่เธอเนี่ยเนาะจำติ๊กองโอนยังเธอเปียสันพวกอย่าได้เนี่ยวิมินกาใครยังนี่อันนี้โอเคโอเคโอ้แต่ก็มาเชิงไอ้ไงเอามาเชิงไอ้ไงล้างไ
ចាឡើងចាមួយទៀតចារងបងរងតាញ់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 ពីម្ដងណាបើចិត្តរងអញ្ចឹងអីហ៎មិនសុខបាត់ពីថ្ងៃសោះហ៎បាទបាត់បាត់អីគេបាត់របៀបរីមេរីអីបាទអេចាហាលោកដៃហើយបាទមកឲ្យគេចាំរួមគេបាត់បាត់បាត់អីគេគេរឹកជ្រៀងហ៎មើលបាត់ហូរនឹងអីនេះតើបងប្អូនចាំមើលរួមនេះអេរឹកជ្រៀងបាត់ហ្នឹងមកឲ្យបងប្អូនជួយមកជួយជ្រៀងម្ដងបងមានរួមឡាប៊ូឡាប៊ូទៅឡាប៊ូឡាប៊ូណាតំចង្កងលឹកស្មាកង្កកអត់ទេអូនចេះធ្វើលេងតើអើអូនឃើញខំវាស្រីពេកទេណាអូមីលោកអត់ធួយជួយអូយឈឹមសិតអូយអូយអូយឈឹមសិតខ្លាំងអើអូយអឺអញបើអឺអឺទៅជាអស់លីងយកយកខោខ្លួននឹងអើមកអើយចាតតៃតងអូយមកវាវាស៊ីគ្នាអើអើចូលតិចមកសំបងតែមិនអង្គុយហើយតែអង្គុយគេដៅតែមកវាពាក់ស៊ីគ្នាផងហើយធ្វើម៉េចចាចាខោចំណៃស្អាតអឺអូនអត់ការទេអូនអត់ការទេការទេការទេណាអធិស្ឋានមកបងសុំតោះចេញចាអធិស្ឋានផងណាអារោគចេះចេះអីអធិស្ឋានមានអាចចិត្តពាក់អីចាអីចានេះវៃមើលរោគចេះចេះអីពាក់មិនកើតនេះតែវាកាប់ពីអត់កើតទេបងតោះនេះចាអត់មើលខមមិនបងមើលសាមើលឃើញភ្នែកស្វាំងភ្នែកអឺគេហៅថាភ្នែកគេហៅថាបើវាស្អីគេមិនញោមអើយនិយាយនេះប្រហែលដូចករេអើអើពេលដែលគេពាក់នៅមុខបងប្អូនណាចាគឺគេស្ទាយថ្មីគេខ្លាច់ឃើញគេខ្លាច់ឃើញអីអូយ៉ាងហ្នឹងបងប្អូនគេលើកយ៉ាចាទៅជួបបានឃើញហ៎ឃើញហ៎ហ៎ចាហើយបាត់ហើយវឹកមកណែហាតាញ់តាលាញ់តាញ់តាញ់តាលាញ់តាញ់តាញ់តាញ់អីរ៉ាំហ៎គៀងហ៎ Why you so keen អត់អីទេណាអឺអូខេបងប្អូនអូមកវិញឯងឥឡូវអត់តែឃើញចំណាយលក់លេលមុខដាក់លេលមុខមួយប្រហែលវ៉ាវអត់ចាំមកលុយយ៉ាឥឡូវបងប្អូនទៅសងសេនៃសានមួយមកបាទនឹងឲ្យលេមកមួយឈុតអូហើយអូយមកធ្វើអីគេអត់មានម៉ាក់មួយខ្ញុំទេយល់ទេអមិនមកខ្ញុំមិនកុំធ្វើងានមកខ្ញុំចង់និយាយចឹងចាខាងឃើញសេណៃឡាយយូមែនទេអូអូនថោចៃគូសិនមកបងប្អូនតាគ្នាខមមិនមែនខមមិនពាក្យថាលុបចេណៃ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 ខ្ញុំម្នាក់មិនមកបងប្អូនតាគ្នាខ្ញុំភិញឲ្យអូយមែនទេចាចឹងមែនទេអូអស់សេស្រាខ្លួនយីណាអូបើគូសិនគូសិនធូរថ្លៃយីបើសេស្រាថ្លៃជាងមកសុំកែមិនមកអើចាអអធិស្ឫយអាយដេញជប់ជាមួយនឹងខោមានខ្សែក្បាត់អូខ្ញុំនិយាយមែនមកតែខ្ញុំមានអារម្មណ៍ខ្ញុំទឹះទាស់មកកង់អាយនេះខ្លាំងណាចេញភ្លៀមហ៎ចាចេញភ្លៀមអូខេបងប្អូនខ្ញុំខានឡាយយូរដល់បងប្អូនតាគ្នាអូយមើលនេះអូអត់កើទេមកយកយកយកនេះទីអត់បានមេកអាប់ថ្ងាស់ខ្ញុំលុបមុខមកញោមបងប្អូនអូយតាជូតតិចតិចតិចតាអត់មានមកអីណាស្អីអីចាគឺឃើញមូតល្អណាយាយចាសុំទឹបទឹបតិចតិចមកចាអត់មានមកអញ្ចឹងអីទេយល់ទេចាអត់កើតទេស្អីគេដូចបាបលោកនេះអឺចេះទៅរឿងក្រន់តិចអឺណៃអើយមិញលុបមុខថ្ងាស់ជូតថ្ងាស់ចេញហ៎បងប្អូនចេះប្រោយទៅអឺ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 អញ្ចឹងមកណាអូខេម៉ាអស់សុំវ៉ែនតាមិញម៉ាវ៉ែនតាប្រខ្មៅវ៉ែនតាប្រខ្មៅសមិញណាណាកូន
មកកុំឲ្យពីថាលឹបចាណៃមកចាណៃឡើងក្មេងអូយអរគុណបងអូនអាណាក៏បានដែរយកខ្មៅសោះអាណាក៏បានដែរចាគាត់ថាខ្ញុំខាន់ឡាយយូរមែនតើបងប្អូនតើគ្នាខ្ញុំនិយាយមែនឥឡូវនេះគឺចាឡាយឡើងស្អិតមាត់ហើយខាន់ឡាយឡើងស្អិតមាត់អឺអានេះដូចវ៉ែនតានេះអើវ៉ែនតាហាយតាក់ចង់បដោយសិនតាសាក់សិនណាហាយតុកក៏ហាយតាក់ហ្នឹងតាចង់បានសែសារាសែណៃកូនមួយហើយនៅតាស្អាតដូច18ឆ្នាំអូយបងឯងទៅសាវហ្នឹងពាកប៉ាត់អត់បងមើលក្រែមមកសាហាវខ្លាំងណាយ៉ុយគូសិនចាណៃឯងកាន់តែសាហាវអីចាតាគូសិនមួយមើលគូសិនប៉ាទូសាប់អីមែនកូនទូសាប់នេះហេអានេះហេអូចាអោវៀតណាមហើយមើលអឺអ្នកមានតម្ងន់ប្រើបានអត់បើគូសិនប្រើបានបងអីសអូខេអត់បញ្ហាទេចាកុំឲ្យតាសេះសារ៉ាអ្នកតម្ងន់ខ្ញុំហាមមិនអោយញ៉ាំទេសែងណៃឥឡូវសបាយសណាអាយុយពេលខ្លះចង់ទៅគេមានអារម្មណ៍មួយថាគេរឿងផ្ជាសបាយអីចង់ទៅសបាយមិនជាអ្នកសប្រហែលទេពីមុនអីណាបងបងដឹងហើយសបាយសែងណៃពីមុនមិនអ្នកសអ្នកអីចេញមកផ្លឹងផ្លឹងអីទេសបាយអលាំងសាអាប់អលាំងប្រផេះហ្នឹងឯងតំតាឥឡូវទេមកយកក្រោយនេះគឺសបាយថាតែភ្លឺសខ្លាំងយកតាមែនតែនហ្មងឥឡូវយើងរៀបឈុតស្បាយបបោតាគ្នាមួយសិនខ្ញុំចាប់ដើមភីនអោយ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 ហ្វេនណាឥឡូវខ្ញុំអោយសែសារាមកប្រអប់សិនសបាយចិត្តខ្ញុំអោយអាស្តុកក្រោយអូបងប្រាប់បងប្អូនតាគ្នាខ្ញុំភ្លេចប្រាប់ណាស្តុកសារសារាសេរីក្រោយសគុណនឹង3នឹងចូលហើយប៉ុន្តែអត់មានរង្វាន់ទេចាណាបងបងទិញពីតំណាងចៃចៃទិញពីអីក៏ដោយគឺរង្វាន់លែងមានហើយរង្វាន់ដាច់តាំងពីខែមុនមិនហោចាដាច់តាំងពីខែមុនមិនហោព្រោះអីស្តុកយើងគឺចូលថ្មីរហូតចាណៃខាន់ឡាយយូរអញ្ចឹងដាក់ប្រម៉ូសិនតិចមកបានណាឥឡូវមួយថែមួយអីមួយថែមួយអីចង់អត់ឥឡូវចង់បានមួយថែមួយអត់បងចង់បងពីថាចង់ចង់ចង់ចិនបងខ្ញុំតែអើយចាចង់ច្រើនបានសៃណៃដាក់ឲ្យអូយបងប្អូននេះអូយខ្ញុំនិយាយមែនឈុតនេះខ្ញុំចិត្តបិទហើយលែងមានហើយពីព្រោះដេសាកបោបខ្ញុំកំងលែងបានហើយដាក់នេះគឺដាក់សម្រាប់តាំងពិតខ្ញុំត្រូវរៀបឈុតនឹងសម្រាប់ថ្ងៃដូចថ្ងៃសំខាន់សំខាន់ថ្ងៃគ្រីស្មាស់ថ្ងៃអីចង់ណាតែបងអើយមិនថ្ងៃគ្រីស្មាស់មិនថ្ងៃអីគឺខ្ញុំលក់ដាច់ទាំងអស់បើគ្រូសិនគ្រូអីវិញគឺខ្ញុំលក់តាមឆាតលក់តាមអីដាច់ខ្លាំងមែនទេបងប្អូននេះនេះអីយ៉ាឃើញទេស្អាតខ្លាំងហ្មងនេះចាអានោះគឺឈុតស្វាយចង់និយាយចង់ណាឆ្នាំសម្រោនៅទីណាឆ្នាំសម្រោចាលបលបចាណៃអូខេបងភីនអោយណានិយាយទៅខ្ញុំភីនសេសារានិងភីនគូសិនអោយបងបងនិយាយទៅថ្ងៃនេះគឺអោយតាបងបងចូលមើលគឺសេងណៃហ្វ្រីអីអោយទាំងអស់សេងណៃកាន់តែស្អាតអោយក្បាលសាមអីបងនេះចាក្បាលសាមអីមែនអឺអូយអូមើអឺអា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 មានណៃដូចថាវាអឺអីវាណានៃមើកូនយ៉ាចង់មកលេងសក់លេងមកមុខទាំងអស់អត់ជុលស្អាបបងអ្នកមួយមកគន់ហើយកមិនពាកថាលឹបឆ្នៃមកបងចាប់ដើមភីនអោយហ្នឹងណាប៉ាណាបងចាប់ដើមភីនអោយហីចាអូកមិនពាកអូយមកឈុតនឹងអែមខ្លាំងហ្មងគូសិនឆ្នៃកូនបើកដោះម៉ានខែអត់អោយញ៉ាំទេហាគូសិនណៃខលឡាជែនខលឡាជែនកូនបើកដោះឲ្យញ៉ាំមិនបើមកចូលដាក់ឲ្យចិត្តខ្លួនតិចមកកុំឲ្យបងប្អូនថាអឺមិនមើលចូលលេងលក់លេងអីចឹងអូយលក់ដាច់តាមឆាតខ្លាំងណាស់បងមិនបាននិយាយថាលេងលក់លក់ដាច់ណាស់ចាលបចាណៃបងអូខេបងបងអាប្អូនសុំសួរមួយឆ្នាំសម្រោមើលមិនដឹងថារបស់ប៉ិតបងអឺឡើងសឹងអាខ្ញុំមកចាប់ប្រែខ្ញុំមើលអត់ដឹងដូចគ្នាខ្ញុំទិញអាវ៉ាន់កូពីមកបែរណាប៉ុន្តែឆ្នាំបើសិនជាគេលក់ថប់ជាងខ្ញុំ
ពី5ដុល្លារឡើងឬក៏4ដុល្លារឡើងបើធម្មតា2ដុល្លារបងទិញតតអីដែរខុសគ្នាតិចតួចហ្នឹងចាអត់បើថាពី5ដុល្លារឡើងអត់មានណាគេលក់បានទេបើអាវ៉ាន់ថោកចេញពីអាវ៉ាន់កូពីអានឹងមានដេសាគេទិញបានចំណេញច្រើនតែបើក្រុមហ៊ុនអត់ឲ្យចំណេញលោះ15រៀលបានទេចំណេញតិចតួច1រៀល2រៀលហ្នឹងទេបងប្អូនតំណាងខ្ញុំនោះចាអញ្ចឹងបើបងបងទិញខុសតម្លៃខ្ញុំឆ្ងាយនឹងបងដឹងហើយបងវិភាគមើលខ្លួនឯងតាមហ្នឹងទៅណាចាខ្ញុំលប់ឆ្នាំសម្រក់ចំណាយដកចិត្តអត់រួចទេអីអើយ thank you បងអូយបងខ្ញុំនិយាយធងខ្ញុំខានឡាយយូរប៉ុន្តែខ្ញុំមានអារម្មណ៍មួយថាចេះពេលដែលខ្ញុំឡាយបងបងទាំងអស់គ្នាអ្នកដែលគាត់ចាំទិញគូគាត់ទិញច្រើនហើយនៅក្នុងឆាតខ្ញុំលក់ដាច់ចឹងណាបងប្អូនហេតុអីបានខ្ញុំអត់ឡាយដេសាតាមឆាតយើងលក់ដាច់អញ្ចឹងទៅយើងគិតថាអូអូខេសម្រាប់មរិយាសិនព្រោះដេសាយើងវាសបោលុយអាយើងវានេះហាយើងរស់ស៊ី10ឆ្នាំមកហើយមែនទេបងប្អូនចាយើងសម្រាប់មួយថ្ងៃពីរថ្ងៃក៏អីមួយថ្ងៃពីរថ្ងៃចូលមួយខែណាអើណាដាក់សេះសារាមួយមកឥឡូវបងប្អូនមើលមកខ្ញុំវិញបងប្អូនមើលមកសៃណៃឥឡូវស្បែកសៃណៃសជាងមុនអត់អានេះសួរបងបងធ្រងណាចាស្បែកសៃណៃសជាងមុនអត់ឥឡូវបងបងកំមានស្បែកសភ្លឺថ្លាជាងមុនអត់បើសចាំខ្ញុំអោវិញណាខ្ញុំអោយបងប្អូនតាខ្ញុំហ្វ្រីសែស្រ័យបងប្អូនមកចាប់ហ្មងអីអើច្រឡំមកចាប់មកប្រអប់បដៅយយយខ្ញុំសែស្រ័យបងឯងអស់4ប្រអប់ហើយក្នុងមួយអើញោមខលជិនបងឯងខ្ញុំញ៉ាំអស់4កញ្ចប់ក្នុងមួយថ្ងៃឆ្ងាញ់ពេកអីយយ4កញ្ចប់ស្រីនេះស្រីសែណៃដែរនេះសរីនេះសរីសៃណៃយោមកហូបមួយថ្ងៃមួយកញ្ចប់បានផឹកមិញពេលឥឡូវពីទៀតណាចំណាយឈុតបុកមួយឈុតប្រមាណ story អត់មានអ្នកតបកូនចៅធ្វើការបែកភ្នែកឯងថ្ងៃនេះកូនចៅតបអត់តាន់ឯងអូនសំឡាញ់តបអត់តាន់ទេកូនបើចាំទីនៅក្នុង line ហ្មងឥឡូវខ្ញុំសប្បាយចិត្តណាចាំបន្តិចសិនខ្ញុំឆុង collagen ញ៉ាំសិនឥឡូវបងប្អូនណាខ្លាញ់ញ៉ាំសែសារាសៃណៃល្អសូម feedback មួយជើសំឡេង feedback ឲ្យខ្ញុំសិនបានខ្ញុំpin free iphone ចាសម្រាប់មានប្រម៉ូសិនពិសេសអត់បងថ្ងៃហ្នឹងស្អីក៏ពិសេសដែរចង់ប្រាប់បងថាថ្ងៃហ្នឹងបងចូលមកទិញខ្ញុំស្អីក៏លក់ឲ្យបងប្អូនថោកដែរខ្ញុំនិយាយចឹងចាចាណៃសាច់រៀងផ្លៃជាងមុនបងពីមុនថាសោឥឡូវសោជាងមុនទៀតដែលស្អីអត់ខ្ញុំអត់ចូលចិត្តនិយាយថាអូយស្បែកអូយខលចឹងស្តុកក្រោយសោបងយឺច្រើនណៃឲ្យតាអាវ៉ាន់ស្តុកថ្មីដឹងថាសោបងឯងដែរខ្ញុំនិយាយចឹងអត់តាំតាអាស្តុកក្រោយដែររង្វាន់ហ្នឹងឯងបាទខ្ញុំថាស្តុកហ្នឹងគឺសគាត់នឹងបាយដែលខ្ញុំធៀមចេញក្រោយរង្វាន់ចាព្រោះឯងខ្ញុំដាក់ស្តុករង្វាន់ហើយខ្ញុំត្រូវមានអីពិសេសជាងរង្វាន់ចាបាទអី special ជាអតិជនចាខ្ញុំអត់មានថាអឺបើស្តុករង្វាន់ខែមុនខែនេះអត់មានរង្វាន់ទៅដែរគឺអត់ special ទេអញ្ចឹងបាទខ្ញុំចេញអាស្តុកសខ្លាំងត្រឹមរយៈពេលខែនេះចាខែ7នេះខែ7តែខ្ញុំផលិតទុក2ខែបងប្អូនចាខ្ញុំផលិតទុក2ខែខ្ញុំផលិតទុក2ខែសម្រាប់បងប្អូនទាំងអស់គ្នានេះដែលគាត់យកអាស្តុកនេះពួកអីគឺអត់មានស្តុករង្វាន់ទៀតទេប៉ុន្តែបងទិញអាស្តុកក្រោយនេះគឺវាលើសពីរង្វាន់ដែលបងទិញទៀតដែលសារវាសជាងមុនដែលសារយើងបន្ថែមវីតាមីនខ្លាំងជាងមុនអញ្ចឹងបានធ្វើឲ្យសបាច់បងប្អូនទាំងអស់គ្នាញ៉ាំទៅវាផ្លាច់ត្រឹមរយៈពេល4យប់ទេ4យប់ពេលបងអត់យូរទេតា4យប់ពេលអានោះគឺឃើញផលហើយមើលចូលបងអញល្អណាស់អីយ៉ាមកឡើយខ្ញុំពីនអីហាពិសីជំទាវពិសីលាប់ចាន់ណៃអូនអ៊ុយអ៊ុយអូខេបងឲ្យហ្វ្រីកូនឯងឆាតចូលពេកបងពីនអត់ជាប់សើអើយអាភេកនេះអាពីនអត់ជាប់ឯងកូនអើយអាចាប់បដោយឥឡូវចេះអូនថតបដោយអឺថ្ងៃនេះថាចិត្តចង់ឲ្យហ្វេនឲ្យច្រើនមកធ្វើចរិតថោកទៀតអញ្ចឹងល្អប្រើខ្លាំងណាស់បងអើយខ្ញុំឲ្យបងមើលសារ៉ាខលឡាជែនសាច់សចាំងដូចចាណៃបងបងបាច់ចាំធ្វើអីតាំងអស់
បងបងគិតថាបងមានលេលាបាយតែបងចង់បានសបាច់ឲ្យស្អាតពីក្នុងបងចង់បានសបាច់ដែលមានសំណាំពីក្នុងបងចង់បានសបាច់ដែលរឹងមាំបងចង់បានសបាច់ដែលព្យាបាលទៅលើអាចជួយឲ្យសង្វាឲ្យមុខបងមានមុនមានអីគឺបងញ៉ាំខលឡាជែនពីក្នុងអានេះបានជួយបងបានវាអត់ដែរមានប្រវត្តិសាម៉ែអើអាណាលាបលេដោះសក់ដោះកញ្ចក់ទេត្រូវអានចាតែបងញ៉ាំខលឡាជែនសាសដាដោះសក់ដោះកញ្ចក់សបាច់បងថ្លាសបាច់បងភ្លឺឲ្យបងញ៉ាំទៅសបាច់បងឯងអត់ចេះខ្មៅទេឥឡូវខ្ញុំសួរបងប្អូនវិញមួយគេខ្ញុំសួរបងប្អូនវិញបងប្អូនណាខ្លះលាបលេ7-8ឆ្នាំលាបអត់សសុំបេដងខ្ញុំមួយហើយបងប្អូនណាខ្លះលាបលេមកច្រើនឆ្នាំលាបអត់ផ្លាច់បងចិច្ចបេដងខ្ញុំមួយមកមានបងប្អូននៅក្នុងនឹងអត់ខ្ញុំញ៉ាំអត់ចិត្ត2-20សបាច់សភ្លឺសាហាវណាបងណៃអាយ៉ូអូយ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 ដេសិនឡាំប្រាប់មកឯបាយឥឡូវអូខេចែងចែងចែងអូបងថតឲ្យ fan សិនបងស៊ីងសតឲ្យ fan ណាណា fan ចាំតិចប្រហែលជា10នាទីទៀតបងស៊ីងសតឲ្យកូនឯងបងហៅឈ្មោះព្រោះបងភីងអត់ការទេកូនអើយបងភីងអត់ការទេណានេះអូខេបាន10នេះចូល50នេះឯនេះចាំបងចែកណាម៉ូតូលាបឲ្យល្អប្រាណណាយើយចាំណៃសាច់ស្អាតរៀងស្អាតអូយអរគុណម៉ងអរគុណមែនតែនសាសរាមានប្រអប់ធំអត់បងណៃបងអូនបងអូនមួយសិនខ្ញុំតាមអត់តាន់ទេម៉ូតូស្ទុកសខ្លាំងនៅនឹងដៃខ្ញុំមាន2កេះឥឡូវមានអ្នកចែកចូលអត់ម៉ូតូច្រឡំម៉ូតូសាសរាម៉ូតូចាំតិចម៉ូតូខ្ញុំប្រាក់អស់3ជុំឲ្យល្អប្រាណណាបងបងអ្នកចង់បានម៉ូតូឥឡូវតិចទៀតខ្ញុំសួរបងបងញ៉ាំមានមុនមានចំមានណាច្រើយចិច្ចមេដៃខ្ញុំមួយតិចទៀតណានិយាយទៅគ្រប់មុខនៅលើមុខខ្ញុំបោះខ្ញុំអត់លក់ថប់យកមកចេះក្បាលខ្ញុំកុំតិចខ្ញុំនិយាយចុះសុភីខែមកសុភីខែបបីកែតើខ្ញុំលក់សារសារមួយថែមួយអើយមួយថែមួយវ៉ាវឥឡូវអូខេឥឡូវបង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 សារសារខ្ញុំមានអាស្តុកសោកខ្លាំងនឹង2កែនៅក្នុងដៃមានអ្នកចង់បានអត់មានអ្នកចង់ចូលចែកចូលអត់តាមានរង្វាន់ឯណាស្តុកនឹងតែសោកខ្លាំងគុណនឹង3ជាងមុន3បាទចាបងញ៉ាំអាមុន3បាប់ស្មើនឹងអានេះមកបាប់ស្តុកហ្នឹងណាខ្ញុំញ៉ាំអស់3បាប់ហើយសនណាបងអើយឥឡូវអូខេបងបងតើអត់គ្នាចង់បានសេសារាមុនឬក៏ចង់បានផលិតផលផ្សេងយកសេសារាមុនអីឥឡូវបើខ្ញុំបើកប្រម៉ូសិនសេសារាមួយថែមមួយឲ្យបងប្អូនថ្ងៃនេះបងសប្បាយចិត្តអត់វ៉ាវគេពាក្យប៉ាត់ហើយខ្ញុំឲ្យថប់ជើងអត់ដងទៀតទៅតាខលឡាយូថ្ងៃនេះបើសិនជាសេណៃលុសេសារាមួយថែមួយបងចង់បានអ្នកសេសំឡេងមកសិនជាចង់កុំមិនពាក្យថាចង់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 ឲ្យខ្ញុំម្នាក់មិនមកជាសំឡេងកុំមិនពាក្យថាចង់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 ឲ្យសេណៃម្នាក់មួយមកជាអបសិនជាឆោតអូខេពីរកែខ្ញុំបើហើយបងងថ្ងៃនឹងកូនចៅប្រាប់ថាម៉ែកុំតន់អាបុកកាំងនេះចូលខ្ញុំបុកកាំងនេះខ្ញុំមកឡាយទៀតអា3ទូរ៉ៃធ្វើការទៅមែនមុខម៉ែបងនេះចាចេះចំណាយលក់អវ៉ាន់ល្អបងខ្ញុំអរគុណថងបងឃើញអវ៉ាន់ខ្ញុំមិនបើសិនជាអវ៉ាន់ខ្ញុំអត់ល្អខ្ញុំមិនអាចលក់ដាច់អញ្ចេះទេជីបងឃើញខលឡាជែននៅលើទីផ្សារក៏លូតាខលឡាជែនក៏លតាំងស្អីគឺមានច្រើនមែនទេណាចាមិនដឹងថាញ៉ាំរបស់ណាមិនដឹងថាញ៉ាំអាមួយណាឲ្យប៉ិតប្រកបអញឃើញគេប្រម៉ូសិនអញឃើញគេប្រម៉ូតអញឃើញគេដូច feedback ច្រើនដល់ហើយបងបងឯងដែរឃើញមានឯផុស feedback អត់ទេចុះនេះបងឯងដែរឃើញមានអ្នកលក់អនឡាញមានស៊ីអូមួយនេះលួចលេង TikTok ប្រម៉ូតអាវ៉ាន់តាមទីសាដែរខ្ញុំមានផុស feedback អត់ទេចុះនេះកុំរខ្ញុំមិនដែរផុស feedback អត់ទេចុះទេអញ្ចឹងបងបងទាំងអស់គ្នាឃើញខ្ញុំខុសពីគេអ្នកខ្លះ
លក់អវ៉ាន់គឺ perfect back តែមានអីអត់ទេពីពួក design ខ្ញុំជឿទៅលើគុណភាពខ្ញុំជឿទៅលើផលិតផលតែភ្ញៀវញ៉ាំត្រូវតែភ្ញៀវញ៉ាំសោះគេ feedback ឲ្យយើងហ្នឹងយើងមិនបាច់ចាំផុសដល់ពេលគេញ៉ាំគឺគេដឹងគុណភាពហើយកុំយកអា feedback បំភាន់ភ្នែកមើលទៅល្អប៉ុន្តែអត់ល្អស៊ីខ្ញុំអត់ចូលចិត្តអញ្ចឹងទេខ្ញុំនិយាយត្រង់ហើយសារសារបងខ្ញុំបងប្អូនដឹងហើយគឺខ្ញុំលក់ដាច់ខ្លាំងមែនទែនចាខ្ញុំលក់ដាច់ដល់ខ្ញុំអត់ចាំបាច់ប៉ឹងពីព្រោះតែសាមមានភ្ញៀវគេប្រសាទៅត្រូវជឿនចង់ជឿនអើឥឡូវខ្ញុំសុំយកកដោមកឲ្យមួយថែមួយឲ្យឥឡូវចេះបានខ្ញុំបើកប្រម៉ូសិនមួយថែមមួយឲ្យប៉ុន្តែខ្ញុំដាក់ស្តុកថ្មីនឹងឲ្យណាបងណាខ្ញុំសុំបងបងមួយបើសិនជាបងបងទាំងអស់គ្នាញ៉ាំទៅត្រូវសផ្លាច់ភ្លឺសខ្លាំងជាងមុនមែនខ្ញុំឲ្យពេលបង4យប់ថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3និងថ្ងៃទី4ណាបងណាស្តុកក្រោយនឹងសជាងមុន3ដងខ្ញុំសុំបងបងត្រឡប់មកឲ្យ feedback ផ្សេងណាមួយបានណាខ្ញុំសុំ feedback តាមួយឯងបានណាបើសិនជាបងបងឯងក៏មិនពាក្យថាបានបានមកខ្ញុំដាក់លេខកូដឲ្យបងឯងតិចឥឡូវនឹងមកជេវ៉ាbet តាមួយឯងបងខ្ញុំថែមកាដូជូនបងប្អូនមួយចាតែមួយ free ជូនបងប្អូនមួយអានេះកាដូធំណាកាដូធំខ្ញុំចង់និយាយចឹងដាក់ប្រម៉ូសិនបងថ្ងៃហ្នឹងបើអត់ថប់ខ្ញុំអត់លួយបងប្អូនឯខាតហើយបើសិនជាបងតែងពីបាទសេណៃតែមថែមអីខូសិនអូហូយតែងពីប្រអប់ខ្ញុំ free ខូសិនអែវីបាទខ្ញុំលក់ឲ្យបងថប់ជាងម្ដងទៀតខ្ញុំហ៊ាននិយាយអញ្ចឹងណាបងឯងចាំត្រៀមបើខ្ញុំអត់ថែមចាំជ័យក្បាលខ្ញុំខ្ញុំប្រាប់ពេញថ្ងៃហ្នឹងបើខ្ញុំអត់លក់ថោកក៏ខ្ញុំអត់លក់ដាច់ខាតថ្ងៃហ្នឹងបងចូលមកទិញស្អីខ្ញុំលក់បងធូធូថ្លៃដែរថប់ជាងមុនចាខ្ញុំមិនចង់និយាយទេសេះស្រាល្អផឹកមិនតន់អស់មកប្រាប់ឯងសំបាច់ខ្លួនហោះចោលមុខខឹងខ្លាំងណាស់អុយបងអរគុណអរគុណបាទអូខេអេតមានតែលេខកូដមកបងអើយខ្ញុំមានតែ2កេសឯងបងបងតលាក់លេខតន់តន់បងបងតលាក់លេខតន់គឺអត់មានអវ៉ាន់ទេមានតែ2កេសទេស្តុកសខ្លាំងដំណាក់ប្រមូលចាច់និយាយមកបងដំណាក់ខាន់តែឃើញខ្ញុំឡាយព្រមមានប្រមាណទៅទាំងអស់ចាមិនសុំទៅតម្លៃមួយនេះបងបងទាំងអស់គ្នាបងប្អូនដឹងហើយថាខ្ញុំអាចលក់តម្លៃថោកទេសម្រាប់សេះស្រាប៉ុន្តែបងតែងឥឡូវខ្ញុំមានប្រមូលសិនជូនបងខ្ញុំឲ្យបងតម្លៃនេះដាក់បោះអត់ធ្លាប់បានតែងពីមុនមកអូខេត្រៀមណាចេះណាអញ្ចឹងសេះស្រារបស់ខ្ញុំមកប្រអប់បងញ៉ាំបាន4 10ថ្ងៃស្បាច់បងឲ្យផ្លាច់ចាប់ពី4ថ្ងៃទៅដំបូងអាស្តុកក្រោយហ្នឹងបងអូនតម្លៃពេញពីមុន21តែបងតែងខ្ញុំថ្ងៃនេះចាំដាក់លេខឯតន់តែងមួយខ្ញុំហ្វ្រីកាដូធំឲ្យមួយតែងមួយខ្ញុំហ្វ្រីកាដូឲ្យមួយបងសំឡាញ់អញ្ចឹងត្រៀមអាប្រអប់ធំមានបងចាំទៅចាំបងសែកដាក់ប្រម៉ូសិនឲ្យខ្ញុំមានតែ2កេសឯណាគេចែកចូលមុនបានមុនព្រោះស្តុកក្រោយនឹងសខ្លាំងមែនទេចេះអញ្ចឹងខ្ញុំរាប់1 2 3ខ្ញុំដាក់លេខកូនជូនបងបងបងចាំបានស្តុកស្រីក្រោយនឹងបងដាក់លេខកូនឯតន់អូខេត្រៀមទេ1 2 3លេខកូនសេសារ៉ាស្តុកសេរីខ້ອຍថ្ងៃនេះទិញមួយថែមកាដូធំមួយតម្លៃពិសេសបងយកបងដាក់លេខកូនលេខសំលេខកូនលេខ C C 1លេខទូរស័ព្ទបូកទីតាំង C 1លេខទូរស័ព្ទបូកទីតាំងខ្ញុំមានតែ2កេសបងប្អូនខ្ញុំចង់ប្រាប់បងថាមានតែ2កេសចាសាច់ឡាក់អាចជួយបងញ៉ាំតាមប្រអប់បានបាត់អាចជួយនៅលើប្រអប់ដៃបាត់អាចជួយនៅលើប្រអប់ដៃសេសារ៉ាខឡាចាញ៉ាំទៅសបាច់បងឯងគឺមានសំណើមតែកាលណាសបាច់បងឯងមានសំណើមមានជាតិម៉ូតូរ៉ូយសឺខ្ពស់មានសំណើមមានជាតិទឹកគ្រប់គ្រាន់សបាច់បងឯងនៅលើអាចជួយនៅលើប្រអប់ដៃនោះគឺបាត់ហើយចេះខ្ញុំចង់ប្រាប់ចង់ទិញខ្ញុំមួយថ្ងៃនេះខ្ញុំហ្វ្រីកាដូធំឲ្យមួយខ្ញុំហ្វ្រីកាដូធំឲ្យខ្ញុំថែមឲ្យមកកាចាប់ទៀតអឺទៅប្រអប់ទេអត់ថែមឲ្យពីកញ្ចក់អូហើយតែមួយថែមពីកញ្ចក់ថែមកដោធំថ្ងៃហ្នឹងបើអត់ថប់បើអត់ទូថ្លៃបើខ្ញុំអត់មានប្រម៉ូសិនពិសេសជូនអាទេជូនជេសេងណៃមីថោក
អញ្ចឹងសម្រាប់បងជោគបងដែរលេខកូនលេខ C 1លេខទូរស័ព្ទបូកទីតាំងអីយ៉ូយ C 1លេខទូរស័ព្ទទីតាំងបូកបងទីងលេខមកកំប៉ុង25មី30វា40វាអឺលេខខ្លះកំប៉ុង50វាលៀបទៅអត់ផ្លាច់សោះកុំបន្ទោសមិនមកពីលេខគេមិនល្អវាមកពីសម្បត្តិយើងអត់មានសំណាំតកណាសម្បត្តិយើងអត់មានសំណាំបងលៀបទៅខ្លាច់ក៏លៀបអត់ផ្លាច់ដែរខ្ញុំចង់ confirm បងកន្លែងនឹងបន្តិចអញ្ចឹងខ្ញុំមកប្រអប់ដល់ពីជាងនេះបងញ៉ាំទៅសញ៉ាំទៅភ្លឺញ៉ាំទៅផ្លាច់សកុនថ្ងៃជេចង់បានប្រមូសិន2ប្រអប់អូខេឥឡូវបើខ្ញុំបាត់ប្រមូសិន2ប្រអប់ខ្ញុំបិទប្រម៉ូសិន1ហ្នឹងណាអញ្ចឹងបងបងទិញមកប្របបងដាក់លេខឲ្យខ្ញុំបិទលើទេមកប្របបងជុកបងដាក់ C1 បូកលេខទូរស័ព្ទទីតាំងទិញមួយខ្ញុំថែម2កញ្ចប់ព្រោះដល់ដែរថែម2កញ្ចប់ចឹងទេថែម2កញ្ចប់ហើយ free កដោឲ្យបងប្អូនតាខ្ញុំមួយទៀតខ្ញុំមានតាំងថ្ងៃណាដូចបងប្អូនតាគ្នាថោកណាឥឡូវអញ្ចឹងមានបងប្អូនចង់បានប្រម៉ូសិនឈុត2ប្រអប់អត់មានបងប្អូនចង់បានប្រម៉ូសិនឈុត2ប្រអប់អត់បើមានចិត្តបេះដូងខ្ញុំមួយទេបើមានចិត្តបេះដូងខ្ញុំមួយអេតមីមួយថ្ងៃនឹងសុំទូរស័ព្ទកូនអូនត្រូវមើលបើយូយកទូរស័ព្ទបូនមកទេយូទៅអូខេអូខេអ្ហ៎ចាអូខេបងពីរប្រអប់គឺជាឈុតអូយងប់ហើយខ្ញុំអត់តាមប្រាប់តម្លៃផងបងអញតលះលេងបានហើយជេអើយមួយមួយឆៃយិនយិនមួយមួយពូកង់បៃខំមកតើអីចាមួយមួយបងកំទាន់អានោះមានតែពីរកែហងអត់មិនទេតោះចង់ញ៉ាំបាក់ប្រមូសិន2ប្រអប់បងឈុត2ប្រអប់គឺជាឈុតតែវ៉ាដល់គឺជាឈុតដែលខ្ញុំលក់ដាច់ខ្លាំងបងផតឈុត2ប្រអប់បើសិនជាបងគិតថាបងខ្មៅខ្លាំងបងស្ងួតខ្លាំងបងស្អាតខ្លាំងខ្ញុំរេខមិនបងភាសា2ប្រអប់2ប្រអប់បងញ៉ាំតែយប1ផឹក1យប1ផឹក1សបាច់បងអញសោភ្លឺថ្លាមួយគុណនឹង2ចាបងអាយទិញ2ថ្ងៃហ្នឹងបងអាយទិញ2ខ្ញុំហ្វ្រីដឹកឲ្យខ្ញុំហ្វ្រីខូសិនឯមកកាចាប់វ៉ាវខូសិនមកកាចាប់3យីកាឡាខ្ញុំអត់មានអេតលុយទេណាខ្ញុំហ្វ្រីឲ្យបាយហើយខ្ញុំហ្វ្រីដឹកទៀតហើយខ្ញុំហ្វ្រីកាដូធំឲ្យមួយទៀតវ៉ាសុំទោសបងប្អូនអ្នកទិញម្សិលមិញខ្ញុំសុំទោសមែនទេខ្ញុំសុំទោសខ្ញុំសុំទោសមែនទេថ្ងៃនេះខ្ញុំសុំលួតតម្លៃខុសពីម្សិលមិញមួយថ្ងៃអូខេខ្ញុំមាន12កែហេអញ្ចឹងតបងអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់ជោគពីបងដែរលេខកូនលោកបុកទីតាំងយោខ្ញុំពិបាកចិត្តថាត្រង់អត់តន់ប្រាប់តម្លៃតែភ្ញៀវបុកតលាក់លេខខ្ញុំអត់អត់តន់ប្រាប់តម្លៃទេបងអាវ៉ាន់ខ្ញុំមិនមែនមកប្រាប់5 6 7 8យេណាបងអូនតាគ្នាអាវ៉ាន់នេះគឺជាអាវ៉ាន់ដែល standard premium quality មានដាក់លើក្នុង website តិចមកប្រាប់ភាសាបាន14ថ្ងៃស្មើនឹង collagen ធម្មតា2ប្រអាំពូ collagen បងប្អូនភាសាខ្លះក៏ប្រាប់ទូចឹងណាមកប្រាប់បានតែ5កញ្ចប់6កញ្ចប់7កញ្ចប់8កញ្ចប់10កញ្ចប់អីណាអានេះដាក់4កញ្ចប់ខូសិនចាំតិចសិនទេអញ្ចឹងបងឯងទិញ2ចេះស្ដាប់ខ្ញុំឲ្យតូនទិញ2បងយកបងដាក់ CP បូកលេខទូរស័ព្ទទីតាំងទិញ2បងយកបងដាក់ CP បូកលេខទូរស័ព្ទទីតាំងទិញចំនួន5លេខបងមានលេខ1លេខ1កន្លះលេខ2លេខ2កន្លះលេខ3បងរើសពោះខ្ញុំអាយបងរើសបានទៀតខ្ញុំប្រាប់ឯកាថាគូសិនខ្ញុំសុកចិត្តយកលុយទៅទិញពីតំណាង500កញ្ចប់យកមកថែមឲ្យបងប្អូនទាំងអស់គ្នាដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានប្រាប់បានដឹងពីគុណភាពខ្ញុំធ្វើអញ្ចឹងបានលឿនបំផុតភីទៅដល់ដៃច្រើនព្រោះគូសិននេះបិទបាំងស្នាមប៉ាឡិននៅលើសបាច់មកល្អខ្លាំងមែនទែនទេអញ្ចឹងបានខ្ញុំនិយាយថាបងឃើញឯងអាវ៉ាន់អត់ដែរឡើយប្រហែលខែបងឃើញភ្នៀវគេតលាក់លុយដូចតាក់បាក់តំណំចឹងតែសតអាវ៉ាន់មានអតិជនផលត្រូវឆានបាទអាវ៉ាន់អមេអតិជនផលត្រូវស្មាពួកគាត់ចាំខ្ញុំទិញចេះ
ថាងាយបងប្អូនខ្ញុំសង់បងប្អូនយកពីទិញពីចំណាញ់ជើងចេទិញពីហ្វ្រីដឹកទិញពីហ្វ្រីហ្វ្រីកដោអាយមួយហើយហ្វ្រីគូសិនអាយមួយទៀតចេខ្ញុំសង់បងប្អូនយកពីបងដាក់លេខកូដលេខ C2 បូកលេខទូរស័ព្ទបូកទីតាំងខ្ញុំត្រៀមបងតាខ្ញុំប្រាប់តម្លៃមកប្រាប់សិនបងសំឡាញ់ខ្ញុំបងបើសិនជាមកប្រអប់ខ្ញុំអធិស្ឋានបងបាច់តម្លាក់លេខមកទីនេះព្រោះអីមកប្រអប់ខ្ញុំបិទហើយតែអ្នកតម្លាក់លេខពីដបងមកទាំងអស់ណាចាអញ្ចឹងខ្សែសារ៉ាបងខ្ញុំមកប្រអប់មាន15កញ្ចប់បងសំឡាញ់អត់14ខ្ញុំថែមឲ្យ2បាន610កញ្ចប់អូនថ្ងៃនេះថែមឲ្យឆោនេះបែបខ្ញុំនិយាយមែនព្រោះអីស្អែកមកបានឡាយចេះមកតែប្អូនស្រីឡាយបាត់តែ2ទៅ3ថ្ងៃចាអញ្ចឹងខ្ញុំថ្ងៃនេះសុំថែមឲ្យអស់សាច់អញ្ចឹងតោះបងខ្ញុំប្រាប់ប្រម៉ូសិនមកប្រអប់ដុំឡាយរបស់វាមក20មួយបងតេញខ្ញុំមកប្រអប់ថ្ងៃនេះខ្ញុំថែមកដោបងមួយខ្ញុំហ្វ្រីខលឡាជិនបង2កញ្ចប់ចាស្តុកថ្មីស្តុកសជាងមុនគុណនឹងបងញ៉ាំអាក្រោយមកប្រអប់ស្មានអាមុន3ប្រអប់អញ្ចឹងបងតេញខ្ញុំមួយប្រអប់វ៉ាវលក់ជូនបងត្រឹមតែអាយ៉ាលក់ជូនបងនៅសាតឡៃខ្ញុំប្រាប់ប្រម៉ូសិនមកប្រអប់ហើយខ្ញុំបិទខ្ញុំបើក2យកមកចេះ $17.5 កែតៃប៉ណូវ៉ាវថែមច្រើនហើយអត់មានឡើងថ្លៃទេណាហើយស្តុកសខ្លាំងទៀត $17កន្លះតែបងបាច់តម្លាក់លេខទេអាមកប្រអប់ខ្ញុំបិទហើយបងព្រោះខ្ញុំត្រូវបោក5ទៀតតអញ្ចឹងខ្ញុំអត់បានបោកគេបងបិទប្រម៉ូសិនមកប្រអប់ហើយអញ្ចឹងមកប្រអប់$17 5កាក់បងណាបងញ៉ាំបាន14ថ្ងៃសម្រាប់បងឯងផ្លាច់ត្រឹមរយៈពេល4យប់ដំបូងណាបងណាខ្ញុំហ្វ្រីឲ្យបងឯង2កញ្ចប់នេះបងឯងហើយឆុងបងឯងប្រសាយកទៅដល់បងឯងប្រសាបងឯងដាក់2កញ្ចប់ដំបូងបងឯងភ្លក់សិនម៉ែបងបើបងប្រសាបងភ្លក់បងមានអារម្មណ៍មួយថាធំខ្លួនឆ្អេះឆ្អាប់បាក់ប្រសាបងកុំយកបងអាចរីធើនអាវ៉ាន់មកឲ្យខ្ញុំសងលុយបងទៅវិញគ្រប់ចំនួនណាខ្ញុំហ្វ្រីឲ្យបងភ្លក់ទៀតចាឲ្យច្បាស់ព្រោះអ្នកខ្លះគាត់ថាចេះឲ្យតខលឡាជិនបបាក់ញ៉ាំអត់ទេបងខលឡាជិនខ្ញុំគឺស្រួលញ៉ាំខ្លាំងមែនទេសិត VIP បងជួយចាំតិចចេះមកខ្ញុំបាក់ប្រម៉ូសិន2ប្រាប់ជូនអញ្ចឹងមកប្រាប់បងនៅតឡាយទេណាចេះណាបងលឺហើយមកឥឡូវបងប្អូនណារងចាំស្តាប់ជួយនៅប្រម៉ូសិន2ប្រាប់ខ្លះបងជួយចុចបេះដូងឲ្យបងអូនស្រីមួយមកចេះសំឡាញ់ចុចបេះដូងខ្ញុំមួយបងសេសារាជំនួយខ្លាំងបងមានវីតាមីន D វីតាមីន C ដែលបងប្អូនតាគ្នាប្រសាទៅគឺវាជំនួយពីខាងក្នុងវីតាមីន B វីតាមីន C មានជាតិ collagen រហូតដល់15000 mg បងអាចមើលបានអេងពីនៅខាងក្រោយបងខ្ញុំចង់ជំរាបជូនបងថាអាវ៉ាន់នេះគឺបោះជប៉ុនចាយកស៊ីពីនៅជួយច្បាប់កុំតន់អាចេខ្ញុំខ្លាចអស់តាខ្ញុំខ្លាចអស់ព្រោះឯងយូរតែលាក់លេខច្រើនបងត្រៀមមកប្រអប់$17កាលាត្រូវអត់បើកបងដឹងឯងថាបងទិញអាវ៉ាន់បងអូនស្រីបងអូនស្រីដែរហ្វ្រីដឹកទីបងទិញអាវ៉ាន់មកមុខអញ្ចឹងសេវាដឹកអស់ពីណាបងណាបងឲ្យគេទៅខ្ញុំដឹកអាវ៉ាន់ឲ្យបងដល់ដែរណាបងណាអញ្ចឹងតាំងសេវាដឹកពីប៉ាត់មិន39ត្រូវអត់មិន39ត្រូវអីចឹងប៉ុន្តែសម្រាប់បងទិញខ្ញុំពីប្រអប់ឥឡូវសម្រាប់បងទិញស្រីណៃពីប្រអប់ឥឡូវខ្ញុំលួយបងខំ39សម្រាប់បងទិញខ្ញុំពីប្រអប់ឥឡូវខ្ញុំហ្វ្រីដឹកឲ្យមិញបងប្អូនឃើញភ្ញៀវតម្លាក់លេខដូចតបាត់ទៅនោះទៅអត់ហ្វ្រីដឹកគេតែបងតេញខ្ញុំថ្ងៃនេះខ្ញុំហ្វ្រីដឹកឲ្យហើយខ្ញុំថែមខូសិនឲ្យមកកញ្ចប់ទៀតមកកញ្ចប់3ឯកន្លះណាបងនេះ$3កន្លះខ្ញុំអត់បោកលុយបងទេខ្ញុំយកលុយខ្ញុំទៅទិញឲ្យបងប្អូនប្រើម្នាក់មកកញ្ចប់ប្រើបាន30ដុំប្រយ័ត្នធម្មនីឲ្យបងជាប់ចិត្តមហាធំហ៎ចេចាខ្ញុំហ្វ្រីជូនបងមួយហើយខ្ញុំហ្វ្រីកាដូជូនបងមួយទៀតអញ្ចឹងត្រៀម
2ប្រអប់39ដុល្លារបងបងយក2ប្រអប់ញ៉ាំបានមួយខែបងយក2ហ្វ្រីដឹកហ្វ្រីកាដូឲ្យបងមួយហើយហ្វ្រីខលហ្វ្រីគូសិនមកកញ្ចប់បងយកបងដាក់លេខកូតលេខលេសូមលេខកូតលេសូមលេខកូតអូសូ C 2លេខទូរស័ព្ទបូកទីតាំងអីយ៉ាលេខទូរស័ព្ទបូកទីតាំងតើយ៉ាងណាចេ239ញ៉ាំញ៉ាំសេរីមុន6ប្រអប់បានស្មាននេះ2ប្រអប់អានេះសោះគុណនឹង3ខ្ញុំចង់ជំរាបបងឡើងហ្នឹងឯងចាំអត់យកមានរង្វាន់ដូចស្អីខ្ញុំត្រូវថែម ingredient 4មុខនៅក្នុងនឹងទៀតចឹងវាអស់លុយ Yes បងអញ្ចឹង239បងទិញ2ឥឡូវខ្ញុំលក់ជូនបងត្រឹមតែបងសល់តែមួយកេះណាសល់តែមួយកេះអើយលក់ជូនបង2នៅសល់តែដុល្លារមិន19ដុល្លារកាឡាសេវា2ដុល្លារមិន39ដុល្លារត្រូវអត់បងប្អូនបើតែចំពោះបងតេញខ្ញុំ2បាត់ក្នុងការឡាយឥឡូវបងយកបងដាក់ CP បងវេទទូរស័ព្ទបងទីតាំងក្នុងការឡាយឥឡូវចេះសំឡេងលោកជនបង2នៅសាតឡៃ34ដុល្លារហ្វ្រីសេវាដឹកវ៉ាយ34ដុល្លារអត់អស់ណាសៃណៃថៃមគូសិនមួយកញ្ចប់អាយ៉ូយីកាឡា baby មករដូវនឹងញ៉ាំឲ្យជាប់ល្អខ្លាំងណាស់មកឆាប់អស់ហើយឆាប់ចិញ្ចិតពលតាមឈាមមកអស់លឿនទៀតបើចាំអញ្ចឹងបងតេញខ្ញុំ2ប៉ាផ្លោដកដាច់ខ្ញុំមានប្រម៉ូសិនខូសិនក៏ចាប់3យីកាឡាហេបងយក34ដុល្លារដកសេវា2ឲ្យគ្នាសល់32បងយក32ដុល្លារដក3យីកាឡាបងឃើញសល់2ប៉ាពេនខ្ញុំនិយាយមែនខ្ញុំមកដែរប្រម៉ូសិនថប់ធូរថ្លៃជូនបងប្អូនចេះទេនឹកឃើញថាសេងម៉ៃខាន់ឡាយូខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដែលគាត់រងចាំជាមួយនឹងការប្រម៉ូសិនថ្ងៃនេះចាំប្អូនសេងឡាខ្ញុំសុខចិត្តលួយបងប្អូនថោកបងអាគូសិនលួយឡើងអស់ស្តុកចូលប្រមាណ100,000កញ្ចប់ខ្ញុំលួយតាមមួយថ្ងៃអស់ខ្ញុំសុខចិត្តយកលួយទៅទិញពីតណាងធំ50,000កញ្ចប់យកមកលក់ថែមបងប្អូនតាគ្នាដែលស្អីចង់ឲ្យបងប្អូនតាគ្នាធ្វើចង់ឲ្យបងប្អូនតាគ្នាតែអញ្ចឹងបងបងទាំងអស់គ្នាអ្នកដែលគាត់ទិញពីឥឡូវបងដាក់ CP បុកលេខទូរស័ព្ទទីតាំងលឺជូនបងពីនៅសាតាឡៃសំសាប់មុនដល់គូសិនមួយមែនទេថៃមកដោមួយទៀតវ៉ាវកូនចៅៀបឈ្មោះនេះបងថៃគូសិនហ្វ្រីដឹកថៃកដោបងអើយអស់ហើយណាខ្ញុំតលាក់លេខឆោតបង2ប្រអប់34ហ្វ្រីដឹកហ្វ្រីគូសិនមកកាចាប់ហ្វ្រីកដោឲ្យមួយណាខ្ញុំលក់ឲ្យបងតនបងដឹកឲ្យថាមិនបានសៃណៃលក់អវ៉ាន់នឹងដាច់កូននោះដាច់ឃើញប្រម៉ូសិនញ៉េញ៉ៃដូចគេទេបងខ្ញុំសុខចិត្តអត់លក់ថោកខ្ញុំសុខចិត្តអត់ចោះតម្លៃដោយសារអេងគ្រីឌីនវាថ្លៃមិនថោកតាមប្របេមាត់ខ្ញុំមកជើងតម្លៃថោកមកជើងតម្លៃថោកខ្ញុំអត់ទេណាខ្ញុំសុខចិត្តមានប្រម៉ូសិនថាអ្នកបងប្អូនតាគ្នាដូចនេះចង់ឃើញហ៎មកកាចាប់3កន្លះមានលេខ1លេខ1កន្លះលេខ2លេខ2កន្លះលេខ3ណាបងប្អូនខ្ញុំមានឲ្យបងប្អូនហ្វ្រីមកកាចាប់ទៀតអញ្ចឹងបងបងទាំងអស់គ្នាចឹងនឹងអាគូសិននេះគូសិននឹងគេតាមតែងគ្រប់ខ្ញុំមានទេណាទេខ្ញុំសុខចិត្តយកមកលក់ឲ្យបងប្អូននៅក្នុងកាឡាយអញ្ចឹងសម្រាប់បងបងនេះគាត់ទិញ2បងយកបងដាក់លេខកូតលេខ CP
ីបូកលេខទូរស័ព្ទបូកទីតាំង2539លោកជូនបងនៅសូតឡៃ34ដុល្លារ free saver ដឹកវ៉ា34 free ដឹកអត់តន់អស់ហើយណា say day time ខូសិនជូនបងមកកាចាប់ yeah free សវ៉ាដឹកឲ្យហើយខ្ញុំ free កដោឲ្យបងមួយទៀតខ្ញុំសូម10អ្នកចង់ខ້ອຍអស់ឲ្យចេះខ្ញុំ free ខូសិនឲ្យបងមកកាចាប់ឲ្យបងបងតាគ្នាមើលមួយសិនទេ free ខូសិនជូនបងបងតាគ្នាមកកាចាប់យក CP បងតបាច់អរគុណបង free ដឹកយក CP នៅអូដឹង free សវ៉ាដឹកយក CP អូឡាំពិក free ដឹកយក CP ភ្នំពេញ free ដឹកសត្វតាមួយចាស់ទាំងអស់ខ្ញុំសូមអធិស្ឋានមែនទេដែលសារមកយ៉ាងនេះគឺថាសេងណៃ enjoy ខ្លាំងពេកជាងតាក់សឹងឡែចេះយក CP បងតាពាំងខ្លួនអូខេបងឃើញយក CP ចាំចាយយក CP កំប៉ុង3យក CP នៅ60ម៉ែត្រយក CP នៅខាត់កាចេះបងអាយត្រូវចាំបងប្អូនអ្នកមើលបងប្អូនទាំងអស់គ្នាត្រូវចាំណាអាវ៉ាន់អនឡាញជាប្រភេទកលូតាជាប្រភេទកាឡូតែនបងអាយចំណាយពេលវេលាតាមដានមើលអេនគ្រីឌីនអាវ៉ាន់មួយនឹងកឡុក2ឆ្នាំឡើងទៅចាំបងទាំងណាប្រភេទកាឡូតែនកុំអោយឃើញគេល្បីតាមគេញ៉ាំទៅមិនផ្លិចប៉ះពាល់សុខភាពគ្រឿងក្នុងយើងគឺវាផ្សាំណាវាញ៉ាំអីលែងត្រូវញ៉ាំអាណាត្រូវញ៉ាំអានឹងបើថាបងញ៉ាំរបស់អ្នកណាត្រូវញ៉ាំរបស់អ្នកនឹងចាំបាច់ចាំដូចញ៉ាំរបស់ខ្ញុំអបថាញ៉ាំរបស់គេមិនផ្លិចចាំដូចយកមកញ៉ាំរបស់ខ្ញុំតែបើថាញ៉ាំរបស់ខ្ញុំផ្លែកុំដូចតពីតពីប្រយ័ត្នខូចគ្រឿងក្នុងខ្ញុំនិយាយចេះហ្មងព្រោះឯសារអាវ៉ាន់ខ្លះមិនប្រកាសថាបងប្អូនទាំងអស់គ្នាប្រសាទៅវានេះហ្នឹងតោះនេះអញ្ចឹងប្រភេទ collagen បើយើងបងប្អូនតាគ្នាឃើញឈោតជំនឿលើអនឡាញរយៈពេល3ឆ្នាំហើយបងឃើញសបាយខ្ញុំពីមុនអនឡាញប្រភេទខ្ញុំបងប្អូនតាគ្នាមើលប៉ាប៉ានេះសៅអូនអីអត់ទេណោះសបាយខ្ញុំពីមុនខ្ញុំលៀបដៃអត់ជួយណាទាំងអស់គ្នាខ្ញុំលៀបគូកស្ងួតចេញកែហ្មងនេះពីរបៀបឆុងញ៉ាំបងប្អូនតាគ្នាបងប្អូនទាំងអស់គ្នាដាក់ទឹក150 ml ឆុងមកចាប់បើសិនជាបងឆុងពីកញ្ចប់ដាក់ទឹក300 ml ទៅ350 ml បងឆុងជាមួយនឹងទឹកសុខធម្មតាក៏បានទឹកតែចាក់ក៏បានដែរគឺឆ្ងាញ់ខ្លាំងមែនទែនចេញចាំអស់ហើយណាបងយកស៊ីពីកំប៉ុងឆ្នាំងអូខេបងឃើញបងបើបងគិតថាចេះបងលៀបលែងលែងផ្លាយចាស់បងលៀបលែងរៀងស្ងួតបងលៀបលែងរៀងកកបងចាប់ផ្ដើមសង្កេតមើលស្បែកបងប្អូនពីក្នុងថាតើស្បែកបងឯងស្ងួតអត់ទេចាំបានលែងមកដល់ហើយចេះបើស្បែកបងឯងស្ងួតអានេះឲ្យបណ្ដាមកពីបងប្អូនទាំងអស់គ្នាអត់សូវប្រសាទឹកអត់សូវមានជាតិវីតាមីននៅក្នុងខ្លួនបងត្រូវចាំនៅក្នុងខ្លួននោះគឺសំខាន់ណាស់ណាបងពេលខ្លះបងក៏តាពីលៀបលែងលៀបលែងលៀបលែងបើតាពីក្នុងនេះគ្រឿងក្នុងបងប្អូនដែរសម្អាតវាដែរថែរក្សាវាតាំងបងតាំងខ្ញុំក៏ដែរពីមុនដែរខ្វល់លឿនពីក្នុងឯងបងក៏តាពីលៀបលែងខាត់ស្បែកលៀបលែងខាត់ស្បែកសអបានតាមកលើឯងសអបានតាពីលើចែតែផ្ទុយទៅវិញនៅគ្រឿងព្រះទៅចាក់លើអូថ្ងៃនឹងមានអារម្មណ៍ស្អាតមែនលឿងមែនអត់មានធ្វើអីសោះទេសាយគេអត់ឆ្អែតញ៉ាំទឹកអត់គ្រប់គ្រាន់មុខឡងលួងឡងស្ងួតដែរមានអារម្មណ៍ចឹងអាហ្នឹងគេហៅថាបាត់បង់ជាតិវីតាមីននៅក្នុងខ្លួនបងមើលខ្ញុំបងខ្ញុំចូលក្បាលសាមឯខែ12ហ្នឹងណាតែបងមើលខ្ញុំថាហេតុអីខ្ញុំក្មេងអត់ចេះចាស់ចាអត់មានទៅចាក់ជុចអីទេបងណាគឺនៅតដែរចាបើមនុស្សចាស់បងប្អូនទាំងអស់គ្នាមើលមកដឹងតែសុបាយខ្ញុំបើយើងញ៉ាំខាឡាជិនវាមិនមែនជួយតែសុបាយទេណាបងវាជួយពីក្នុងមកសុបាយយើងស្អាតភ្លឺហើយយើងក្មេងអត់ចេះចាស់កាត់បន្ថយភាពចាស់បងបងដែលគេអត់សូវគ្រប់គ្រាន់ស្លុកដកក្រុមភ្នែកអីគឺវាជួយទាំងអស់ចាវាជួយទាំងអស់បងសម្លាញ់ខ្ញុំឲ្យបងឯងមើលអេនគ្រីឌីនរបស់វាខ្ញុំនិយាយមែនដបែខ្លាំងមែនទេចាបងប្អូនទាំងអស់គ្នាញ៉ាំវាមកកញ្ចប់នឹងស្មើនឹងបងឯងញ៉ាំវីតាមីន40បុកដែរជាមួយពីក្នុងបងប្អូនតាគ្នាអញ្ចឹងបានសេសារ៉ាខុលឡាជិនរបស់ខ្ញុំហេតុអីគេញ៉ាំមកគេមានកូនអ្នកខ្លះមានចង់បានកូន7 8ឆ្នាំអត់មានណាញ៉ាំខុលឡាជិនខ្ញុំមានណាដែរសារអីវីតាមីននៅក្នុងនឹង40មុខបងមិនបាច់ចាំដាស់រោវីតាមីនបងនៅនេះកន្លែងនេះមានវីតាមីននៅក្នុងនឹងជាច្រើនដែរប្រភេទដែរល្អជាមួយបងប្អូនពីក្នុងអញ្ចឹងបងមើលខ្ញុំបាយមិនញ៉ាំអញ្ញាំ
អត់មានតង់ឃើញជ្រុំកន្ទុយភ្នែកមួយទេណាចេះអត់តន់មានឃើញទេបងអាចមើលបានចាអញ្ចឹងខ្ញុំថាមីងនាយបងមិនមែនជួយតែឲ្យសុបាយខ្ញុំសមមកគេគឺវាជួយកាត់បន្ថយភាពចាស់បងខ្ញុំឲ្យនៅធំប៉ុណ្្នឹងហើយគឺអត់ចេះចាស់ឲ្យក្មេងហ្នឹងហ៎បងឯងញ៉ាំសាក់ចាប់ពីមួយខែឬក៏ប្រហែលខែ3ខែឡើងបងឯងឃើញមុខបងឯងចាប់ដើមមានសំណើមហើយតង់ឲ្យក្មេងហ្នឹងហ៎ខ្ញុំនិយាយមែនបាត់មុនក្នុងបាត់អ្នកដែលគាត់ក្តៅក្នុងបាត់មុនបាត់អីទាំងអស់គឺបែរខ្លាំងមែនតើយកស៊ីពីអូខេបងអស់ហើយអស់ហើយចេះអស់ហើយអស់ហើយចេះឥឡូវចេះខ្ញុំបាត់ប្រម៉ូសិនធំប៉ុណ្ណឹងយកស៊ីពីនៅប្រាវហីអូខេយកស៊ីពីនៅបឹងតបាយយកស៊ីពីនៅអូដឹបខ្ញុំសុំបោកធំបឹងស្រីនៅប្រាវហីអស់ហើយណាធំប៉ុណ្ណឹងចាចេះធំប៉ុណ្ណឹងឥឡូវចេះឥឡូវចេះមានមួយចាស់អត់មានលោយចាស់នៅក្នុងការឡាយនឹងអត់ទេមានទេចង់បានប្រម៉ូសិនឈុតធំអត់សួរចែវិញចង់បានប្រម៉ូសិនឈុតធំអត់បងតិចច្រឡំឃើញភ្ញៀវតាលេខ22ច្រើនអានឹងស្ទើឲ្យបងអា4ប្រអប់ថែមកប៉ាប៉ានឹងច្រើនជាងនឹងទៀតមកប៉ាប៉ាយកប្រពន្ធថែអូននេះឃើញឃើញឃើញឥឡូវបងបោះតាគ្នាចង់បានប្រម៉ូសិន4ប្រអប់អត់នេះប្រអប់នេះឈុតនេះចែឈុត4ប្រអប់បាទឥឡូវបើសិនជាមានខ្ញុំដាក់ប្រម៉ូសិនឲ្យបងបោះតាគ្នា5នាក់តាឥឡូវបងបោះតាគ្នាចង់ឲ្យសង្ដែងបាក់ប្រម៉ូសិន4ប្រអប់ថែមកប៉ាបីជាចង់ហីបងសិនជីចង់បងឯងខមមិនពាក្យថាចង់ចង់ចង់ឲ្យខ្ញុំមួយមកទេខមមិនពាក្យថាចង់ឲ្យខ្ញុំមួយយក CP អូខេបងឥឡូវអូខេបងបងមកក្រោយក្រោយបងបងចង់បាន2ប្រអប់អូខេបងដាក់លេខចាស់មកខ្ញុំប្រាប់ប្រម៉ូសិនម្ដងទៀត2ប្រអប់34 free duck បងអើយខ្ញុំអត់ខូសិនឲ្យបងមកកាចាប់បងស្រី free ឲ្យបងឯងខ្ញុំអត់បោកលុយឯងបងណា3កលាស់ខ្ញុំចង់ឲ្យបងសាក់ព្រោះខូសិននេះបិទបាំងស្នាមបងតបឲ្យគឺមុខឡើង smooth ហ្មងខ្ញុំ free បងមកកាចាប់ណាបងនេះខ្ញុំ free ជូនបងមួយកញ្ចប់ឆ្នាំសម្រាប់ដល់ហើយចេះខ្ញុំ free ជូនបងមកកាចាប់ហើយចាខ្ញុំ free ដឹកឲ្យហើយណាខ្ញុំ free កដោឲ្យមួយទៀតអញ្ចឹងឈុត2ប្រអប់34បងយកបងដាក់ C2 បូកលេខទូរស័ព្ទទីតាំងខ្ញុំឲ្យ10អ្នកទៀតបងដាក់ C2 បូកលេខទូរស័ព្ទទីតាំងចាំងចាំងអូខេខ្ញុំបាក់ប្រម៉ូសិន5ប្រអប់ឲ្យបងសេះសារ៉ាបងសំឡាញ់ចឹងឯងមកដូចតារាថាអុយបងអរគុណច្រើនទេអរគុណ2ប្រអប់ប៉ះបងថែបានខូសិនមួយត្រូវអត់អូខេណាតែបងទិញ4ខ្ញុំធ្លាប់ញ៉ាំអស់11ប្រអប់ហើយអុយបងអរគុណច្រើនបងសំអាតអរគុណចេះអរគុណបងខលចេនណាបើសិនជាអាចបើបងគិតថាបងញ៉ាំដកគោដៅវាហើយតែបងអត់សូវមានថវិកាប្រសាបងអាចញ៉ាំមួយថ្ងៃប្រឡងមួយថ្ងៃឬក៏មួយថ្ងៃមកកាចាប់ធ្លាក់ពី4មួយថ្ងៃ4អស់10មួយថ្ងៃមកកាចាប់តែសូមបងកុំបោះបងខលចេនបងត្រូវចាំណាមនុស្សយើងគឺអត់បានទេខលចេនបែរថារាងកាយរបស់យើងគឺត្រូវការខលចេនដូចបងឯងថ្ងៃនោះបងឯងឈឺបាត់បងខលចេនតាប់ឃើញទេចាថ្ងៃនោះបងឯងមានអារម្មណ៍មួយថាវល់មុខវល់អីងើបពីឈឺមកគឺបងបាត់បងខលចេនអញ្ចឹងពេលដែលយើងងើបពីឈឺហាក់អីបានប៉ែតគេឲ្យយើងញ៉ាំប្រភេទពួកទឹកឲ្យបានច្រើនញ៉ាំវីតាមីនញ៉ាំទឹកដោះគោញ៉ាំឲ្យបានច្រើនដូចថាឲ្យជាតិខលចេនកើនឡើងនៅក្នុងខ្លួនយើងវិញអញ្ចឹងបើសិនជាបងកំពុងតែញ៉ាំត្រូវបងប្រអត់វាបងឈប់ញ៉ាំអានឹងយើងគិតតាមនឹងតើចាវាចាប់ដើមធ្លាក់ខលចេនទៅហើយចាអញ្ចឹងបើសិនជាថ្ងៃខ្លះយើងអត់សូវយើង stress យើងអត់សប្បាយចិត្តទៀតអានឹងមុខយើងគឺហត់តែចាស់សម្បាច់យើងគឺហត់តែស្ងួតចាបងញិចឲ្យដាច់ណារវាងការប្រើខលឡាជែនជំនួយសម្បាច់និងជំនួយគ្រឿងក្នុងបងប្អូនពីខាងក្នុងនិងការប្រើលេចាអ្នកខ្លះគាត់ថាបងមិនអបានខ្ញុំញ៉ាំទៅមកប្រអប់វាភ្លឺថ្លាតែខ្ញុំចង់ឲ្យសអឺអានឹងឯងលាបអុយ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 90អានឹងលាបភ្លាមសភ្លាមចាអានេះគឺជាប្រភេទជំនួយណាអូនសម្លាញ់ជាប្រភេទជំនួយនិងបំពន់ចាហើយជួយតបស្កាត់ឲ្យយើងក្មេងឲ្យសម្បាច់យើងស្អាតវាមិនមែនជួយឲ្យតែសម្បាច់អនឡាញមកមុខគេគឺវាជួយច្រើនខ្លាំងមែនទេខ្ញុំញ៉ាំអស់6ប្រអប់ហើយអាយយអរគុណចេមកខ្ញុំបាក់ប្រម៉ូសិនកញ្ចប់នេះឲ្យបងអើយបងទិញ2ណោះបងថាបងទិញ2ចំណេញណោះបងណោះ
បងទិញ4ប្រអប់ចឹងតែជាង2ទៀតចាបងទិញ2បងទិញ2បងប្រសាមួយថ្ងៃ4ក៏ចាប់តាមខ្ញុំខ្ញុំញ៉ាំអស់28អរគុណបងអរគុណអរគុណមែនទេចេះអរគុណ28បាប់ឈរណាអរគុណចេះកលាកែអរគុណបងអរគុណបងឥឡូវខ្ញុំបើកប្រម៉ូសិនឥឡូវចាប់ទុកថាខ្ញុំក៏ចាប់ខ្ញុំ is okay ខ្ញុំលើបងថោកជាងម្ដងអូខេបងទិញ2បងមិនបងឃើញភៀវគេយក CP ច្រើនទៅអត់អឺឥឡូវបើបងទិញ CP មួយមិត្តភក្តិបងឯង2ប្រអប់ម្នាក់2ប្រអប់អឺឈុតនេះ4ប្រអប់ចែកមើលទៅមែនខ្ញុំបាត់ប្រម៉ូសិន234ណាបាច់តលាក់លេខទៀតទេចេអ្នកទិញ234មិនសិតតែ special ហើយបងណៃមាន fiber អត់មានបងបងណៃមាន foam ហ៎បងណៃមាន foam ឬក៏ fiber បងទិញ2ប្រអប់ខ្ញុំលក់តម្លៃធម្មតាគឺ36អញ្ចឹង4មិនចិត្ត2ត្រូវអត់ចេ4ចិត្ត2ពួកឯងខ្ញុំបាត់តម្លៃ234ទេចេបាច់តលាក់លេខទៀតទេអញ្ចឹងតម្លៃនេះគឺ236 472ដុល្លារចា472អត់ខុសទេចាំបើសិនជាបងស្រីលក់ឲ្យបង4ក្រុម72តែងបានខ្ញុំហ្វ្រីដឹកហើយខ្ញុំថែមឲ្យបងឯងមកប្រាប់បងឯងសុខចិត្តអត់វ៉ាវបងសុខចិត្តអត់ខ្ញុំហ្វ្រីជូនបងមកប្រាប់សុខចិត្តអត់ទេបើសុខចិត្តខ្ញុំសុំបងមួយបាទស្ទុកក្រោយនឹងបងអញ្ជើញប្រសាផ្លាច់ខ្លាំងជាងមុនមែនបងរំខានបង feedback ឲ្យសេណៃមួយបានអត់បងបានអត់បើបានបងកម្រិតពាក្យថាបានណាខ្ញុំថែមខូសិនឯងបងឯងមួយទៀតណែវាចេះអ្ហាបើថែមមកប្រអប់ហើយថែមខូសិនអត់បាននេះព្រោះឯងមកប្រអប់នឹងគឺវាសំខាន់ខ្លាំងបំផុតតែទេតែកុំអោយថាអូខេថ្ងៃទិញ2ថែមខូសិនចោះទិញ5មិនក៏ថែមអត់ទិញ4មិនក៏ថែមថែមមកប្រអប់ហើយតែឥឡូវខ្ញុំថែមបងមកចោះទៀតអូខេអ្ហាអូខេបងបើសេះសារ៉ាខ្ញុំបាត់អាចជួយឲ្យនឹងបាត់មុនហើយបាត់មុនរៀងលឿនតែបើជាប់ខ្ញុំសូមឲ្យបងញ៉ាំឲ្យបុកមួយនឹងម៉ូជូអានេះគឺបាត់លឿនមែនទេខ្ញុំញ៉ាំឲ្យបានផលពិតអួយអរគុណមែនទែន feedback មើលអស់ហើយទេបានអត់ជិះខ្ញុំសូម feedback តែប៉ុណ្្នឹងបានទេបានសិនជាបានបងឯងចុចបេះដូងខ្ញុំមួយមកជិះសំឡាញ់វ៉ាវចុចបេះដូងខ្ញុំមួយមកសង្កត់ថាអូខេយើងដោះដូរគ្នាខ្ញុំហ្វ្រីបងមកប្រាប់ខ្ញុំហ្វ្រីខូសិនឯងបងមកចាំតែបានតែ5នេះឯណាក៏ចាប់នឹងហ៎តែង4ហ្វ្រី1បានតែ5នេះអីចេះខ្ញុំប្រញាប់ដល់ប្រម៉ូសិនឆ្នាំផ្សេងចេះអស់ហើយពួកអីអត់មានប្រម៉ូសិនច្រើនអញ្ចឹងអីចេះសម្លាញ់គឺអស់ហើយលោកវ៉ាន់ផ្សេងខ្លះតាបងអញ្ចឹង4ប្រអប់កំតន់អាចេះកំតន់អាតលាក់លេខ4ប្រអប់72យក2ប្រអប់អរគុណច្រើនបងអើយក្រៅពីពេកនេះហាមវាលុយប្រយ័ត្នមានគេតាក់តងទៅបងតាម Telegram គេឲ្យបងវាលុយក្រៅពីពេកនេះហាមណាស់យ៉ាត់គេបោកទេក្រៅពីពេកនេះបងហាមវាលុយច្រើនខាត់អ្នកនៅភ្នំពេញអវ៉ាន់ដោះដៃចាំឲ្យលុយតាមពូម៉ូតូដប់ណាបងណាអញ្ចឹងអូខេបងចាមុខមុននេះបងប្រម៉ូសិនខ្ញុំដល់ម៉ូតូហើយចាំបន្តិចខ្ញុំបើកប្រម៉ូសិន4អញ្ចឹងបងអ្នកដែលគាត់ទិញ4ខ្ញុំហ្វ្រីឲ្យមកប្រអប់ខ្ញុំឲ្យបងបានតែ5នេះឯណាចេះសម្លាញ់អញ្ចឹងសម្រាប់បងយកសេះសារ៉ាស្ទុកស្រីក្រោយសោកគុណនឹង3ខ្លាំងជាងមុនលក់ឲ្យបង4ហ្វ្រីមួយបងយកបងដាក់លេខកូនលេខអាយ៉ាសុំលេខកូនលេខខ្ញុំញ៉ាំខលាជែនបងញៀនសាហាវបង high five មួយបងញៀនសាហាវខ្លាំងហ្មង4ប្រអប់បងយកបងដាក់លេខកូនលេខ C 4 បូក1លេខទូរស័ព្ទបូកទីតាំងអាយយបងដាក់ C 4 បូក1លេខទូរស័ព្ទទីតាំង
បងតេញ4បងដាក់ស៊ី4ត្រូវអត់ទេប៉ុន្តែបងអូនໃສ່ហ្វ្រីឲ្យបងមួយទៀតខ្ញុំហ្វ្រីបងមួយទៀតអ៊ីចឹងអបបសាអែមបសាអែមបងចង់ឲ្យប៉ាយកសេតនេះបុកមួយថ្ងៃ4ក៏ចាប់ប៉ាអញផប៉ុណ្ណឹងអូខេតានីថាមកផ្លែកឲ្យហ្មងយក4ប្រអប់ថែមកប្រអប់ចាស់បងតេញ4ខ្ញុំហ្វ្រីឲ្យមកប្រអប់អ៊ីចឹងខ្ញុំឲ្យបានតា5នេះអីចេះបងយកបងដាក់កូតាមខ្ញុំបានកើតបងដាក់ C4 + 1 C4 + 1បុកលេខទូរស័ព្ទទីតាំងបងអត់បុកលេខ1អត់អេតសញ្ញាលេខ1ទេមកប៉បនឹងបងស្រីដកចាញ់ហើយបងអញសេឲ្យបងស្រី1ខ្ញុំថែមខូសិនឲ្យបងអញមួយទៀតហើយខ្ញុំហ្វ្រីដឹកទៀតវ៉ាវនេះថែមដល់កោប្រៅយាយអ៊ីចឹងបងយកបងដាក់លេខកូតលេខ C4បូក1លេខទូរស័ព្ទបូកទីតាំងស៊ីស្ទឹមឡើងគាំងអើយម៉ាមីមើលឡើងឃើញហ្នឹង4តម្លៃបានអូខេបងខ្ញុំប្រាប់តម្លៃលើអីចេះបងដាក់លេខកូដសិនក៏បានពីពុទ្ធដីសាខ្ញុំឲ្យបងបាត់តែ5នេះអីណាចឹងណាបងដាក់ C4 បូក1បូកលេខទីតាំងប៉ាប៉ាទូរស័ព្ទអត់ថ្មគុណសម 20% គុណបើតោះ472ដុល្លារតើយល់ណាលក់ជូនបង4ត្រឹមតែលក់ជូនបងខ្ញុំចោះជូនបងមកដល់ឡាននោះសោះតា2 4 5 71ឯង71ដុល្លារសម្រាប់បងតាលេងដលេងសេណៃតាមអាយបងមកប្រាប់ទៀតអាយយអត់តាន់អស់ហើយណាថែមខូសិនអាយមកកចោទទៀតហ្វ្រីសវ៉ាដឹកបងអាយចូលទៅខ្ញុំតាមឆាតបើបងទិញកញ្ចប់មុនប្រអប់ថែមមកប្រអប់ហ្វ្រីខូសិនមកកញ្ចប់ហ្វ្រីដឹកខ្ញុំកោតងាវមកចូលដល់លើឯងខ្ញុំអត់ដែរមានប្រម៉ូសិននឹងអញ្ចឹងជូនបងទេចេះអត់ដែរមានហ្មងពីព្រោះដេសាបងទិញខ្ញុំមុនប្រអប់បងគិតមើលបងដកសវ៉ា2ឯនោះសោះម៉ែនោះសោះតា69ហ្នឹងចាក្រុមចិត្តសវ៉ាទៀតឯងព្រោះហ្វ្រីដឹកចេះហ្វ្រីដឹកចាក្រុម69នេះទៀតអញ្ចឹងហ្វ្រីសវ៉ាដឹកឲ្យហ្វ្រីខូសិនឯបងមកកញ្ចប់ចាអញ្ចឹងបងចាច់មើលតើ71ដុល្លារដកសវ៉ា2ដុល្លារនៅសល់តែក្រោម70ដុល្លារទេអញ្ចឹងសម្រាប់បងយកសេតនេះបងដាក់លេខកូដលេខ C4 + 1លេខទូរស័ព្ទ + ទីតាំងលោកជូនបងតម្លៃត្រឹមតែ71ដុល្លារហ្វ្រីសវ៉ាដឹកវ៉ាវហ្វ្រីគូសរេបងមកកចាប់យក C4 + 1នៅតាកែវអស់កូនឆាក់បងហ្វ្រីដឹកចេះអស់ហើយ5ញាក់បានណាណាអស់ហើយអស់ហើយអស់ហើយបងកំប៉ុណ្ណឹងខ្ញុំញ៉ាំហើយល្អប៉ាត់ប៉ាត់អុយបងខ្ញុំអរគុណមែនទែនខ្ញុំជម្រាបបងណាសេសារ៉ាខលឡេជិនរបស់ខ្ញុំគឺគុណភាពគឺខុសពីអវ៉ាន់ធម្មតាបងបងញ៉ាំមកបងដឹកហីយក4ប្រអប់វិញ10ចាស់បងចាស់បងអាយដាក់លេខឲ្យសៃណៃម្ដងទៀតបានណាមិញបងអាយយក2ត្រូវអីចឹងបងអាយយក4ប្រអប់បងអាយដាក់ C4 លេខទូរស័ព្ទទីតាយបងម្ដងទៀតមកចេះអញ្ចឹងក៏ចប់នឹងខ្ញុំឲ្យបានតែ5ញាក់ទេចេះព្រោះវាចំណាញ់បងគិតមើលបងទិញ5ខ្ញុំថែមឲ្យមកកាចាប់នេះខ្ញុំអត់ទិញ4ខ្ញុំថែមឲ្យមកប្រអប់ហើយខ្ញុំហ្វ្រីមកកាចាប់ឲ្យទៀតអញ្ចឹងបងគិតថាអឺទិញ2ថែមអត់ទិញអឺទិញ4ប្រអប់ថែមមកប្រអប់ចាច់មើលទៅបងទិញមកតែមកប្រអប់10ពាក្យស្ដៅគេអញ្ចឹងបងឃើញភីគេទិញមិញណាមកប្រអប់ស្ដាប់17ឡាកន្លះទាំងអស់តែបងទិញ4ប្រអប់ចាច់មើលទៅមកប្រអប់តែ10ដុល្លារស្ដៅគេគឺចំណេញខ្លាំងមែនទែនចង់ជួបចំណេញណាស់បងចាអូខេអញ្ចឹងសម្រាប់អវ៉ាន់ឥឡូវអស់ហើយណាបងណា472លោកជូនបង71ដុល្លារហ្វ្រីដឹកហ្វ្រីអានេះបងមកកចប់ហើយហ្វ្រីជូនបងមកប្រអប់យក C4 + 1នៅ C មៀបចាស់បងធ្វើប៉ុណ្ណឹងបាត់តែធ្វើប៉ុណ្ណឹងអស់ហើយតាមប៉ុណ្ណឹងតោះខ្ញុំសុំដល់វ៉ាន់សេងខ្លះខ្ញុំសុំដល់វ៉ាន់សេងឥឡូវបងចង់បានមើលចូល
ឬក៏ឆ្នាំសម្រោមកដល់បងបងខមមិនណាចង់ចង់ឲ្យខ្ញុំប្រមូលសិនមកចូលឬក៏ឆ្នាំសម្រោបងឲ្យខ្ញុំមានតបិតប្រមូលសិនពួកអីខ្ញុំខ្លាចអត់គ្រប់គ្នាបងអាវ៉ាន់ខ្ញុំនៅក្នុងដៃអាស្ទឹកសខ្លាំងខ្ញុំមានតែ2កេសទេចាពីកែនឹងទៅទុកទៀតបងអើយភ្លេចរូតខោបងអើយណាចាខ្ញុំចង់បានតា2សាក់បានបងបែនបងដាក់2ប្រអប់បងជប់បងដាក់លេខសិនមកសិ2ប្រអប់បងឯងជប់បងឯងដាក់ C2 លេខទូរស័ព្ទទីតាំង C2 លេខទូរស័ព្ទទីតាំងបងនេះបងទិញពីខ្ញុំហ្វ្រីកាដូឲ្យបងមួយខ្ញុំហ្វ្រីខូសនេះបងមកកាតចាឥឡូវចេះខ្ញុំបាយបងឯងម្នាក់តាំងប៉ិតខ្ញុំប៉ិតប្រមូលសិន234ខ្ញុំទៅលក់236វិញអញ្ចឹងណាឥឡូវបងឯងជោគខ្ញុំលក់បងឯង234ចាអញ្ចឹងបងបងយក2ប្រអប់ថែមគូសិនមកកាចាប់ហ្វ្រីកាដូឲ្យបងបងមួយបងដាក់ C2 បុកលេខទីតាចាអូម៉ូជូច្រើនមែនអឺម៉ូជូម៉ូជូអូយឥឡូវម៉ូជូវ៉ៃរ៉លណាចាគឺគេកូនមាសកូនពេជ្រប្រដៅវិញយោយោអូខេមកខ្ញុំដាក់ម៉ូជូមុនក៏បានដែរអូខេតាមតាមបងប្អូនតាគ្នាឥឡូវបងប្អូនបងប្អូនណាខ្លះចង់បានម៉ូជូបងបងណាខ្លះចង់ឲ្យសិនឯងដាក់លេមកមុនបងឯងក៏មិនពាក្យថាចង់ឲ្យខ្ញុំមួយមកជាសម្ដែងក៏មិនពាក្យថាចង់ឲ្យសិនឯងមួយជាអូយបងអូយមើលនេះខ្ញុំមានអារម្មណ៍មួយថាម៉ូជូខ្ញុំផើបីក៏វាយូរខួរអើម៉ែបងចាំបើយកគូសិនពីបើយកខាឡាជិនពីប្រអប់ឆ្នាំសម្រាប់ពីកប៉ុងបែនបងបែនអយកពីប្រអប់ក្រែបង34សេះសារាណាហ្វ្រីគូសិនមកកចាប់បងឯងយកឆ្នាំសម្រាប់ក្រែបងឯង233ណាបងនេះហ្វ្រីកដូឲ្យបងឯង2ហ្វ្រីដឹកមិនដែរប៉ុណ្ណឹងសុបាយចិត្តនៅដេសាបងឯង feedback ឲ្យបងស្រីមិញច្រើនអូខេកដូនឹងតាក់ចិត្តអូនមិនដែរបងសេអូខេណាចាបងយកបង confirm អូខេបងដាក់ C2 បុក E2 បុកដេកទីតាំងដឹកចំណាយណាមកអើយចាបងសេងណៃមកវិញទេបងខ្ញុំអាចនឹងមកឡាយចែកជូនបងអូតាគ្នា2ថ្ងៃម្ដង2ថ្ងៃខ្ញុំនិយាយទៅមួយថ្ងៃឡាយប្រឡងមួយថ្ងៃព្រោះអីថ្ងៃហ្នឹងខ្ញុំឡាយមួយថ្ងៃតិចស្អាតខ្ញុំអត់បានឡាយទេអូខេបងបងតាអូខេបងចុះបងអាចដាក់លេខឲ្យខ្ញុំមួយមកជាសម្លាញ់មកខ្ញុំដាក់ម៉ូតូឲ្យខ្ញុំដាក់ម៉ូតូឲ្យអេដមីនបងជួយសេរីស៊ីស្តមឲ្យប្រពន្ធតិចប្រពន្ធមានអារម្មណ៍ថាប្រពន្ធអ្នកខ្វាក់ជាងមើលស៊ីស្តមអត់ឃើញទេកូនមកបងស៊ីសុំសុំមួយរត់ដងស៊ីហាត់ប្រាណនឹងណាអរគុណបងញោមហាត់នៅបងតបែក we friend បងតបែកចាស់ណាបងណាយក C2 បុក A2 baby មានលេខចឹងហ៎បងបងចាស់បាច់ដាក់លេខជេបើអត់មានលេខអូនស្រីសុំលេខមួយណាអូខេឥឡូវចេះបងដែរឃើញញោមឡាយលូអវ៉ាន់ខូម16អត់ដែរមាននេះអរញោម17ឡាកន្លះថប់បំផុតចាហើយខ្ញុំចង់សួរបងបងនៅក្នុងការឡាយនេះវិញបងបងមិនខមមិននេះបើសិនជាបងមានបញ្ហានឹងមែនបងជួយចុចមេដៃឲ្យសែនណៃមួយមកសិបងជួយចុចមេដៃខ្ញុំមួយបងបងណាខ្លះធ្លាប់មានកូនហើយបែកជួមគេហៅថាជួមដោយសារកណាត់កូនមានអីទេជួមដោយសារកណាត់កូនចេះឡងផ្ទៀងឡងខ្រាំងឡងពេញធ្គាមនឹងហ្មងមានអាចបើសិនជាមានបងជួយចុចមេដៃខ្ញុំមួយបងលេយប់នឹងសរោមានអត់មានស្តាំសែបងតំតបើពីកណាំងចែកចែកបាន5កេះមកវិញឯងស្តាំសែនេះបងលក់បងលក់បងហ៊ាននិយាយថាខ្ញុំលក់ឲ្យអ្នកទាំងអស់គ្នាព្រោះខ្ញុំអត់លក់យកចំណេញខ្ញុំមានតែខាតណាស្តាំសែចាំតិចចាំខ្ញុំលក់ឲ្យអូខេចាំតិចសិនខ្ញុំសុំដាក់ម៉ូជូចឹងព្រោះភ្ញៀវចង់បានម៉ូជូច្រើនមែនទេចឹងខ្ញុំសុំដាក់ម៉ូជូសិនដាក់សរោតាមក្រោយណាចឹងណាបងមានច្រើនមែនចាំមានបងមានមុខមុនណាមុខមុនខ្ញុំសុំបងមុខមុនណាមុនប្រភេទអកមុនអមុនប្រភេទរបៀបមានមកគ្របវាតែធំណាហើយនឹងមុនកប់ក្រុមចការគៀនចំោះនេះមានទេបើមានបងជួយចុចបេះដូងឲ្យបងស្រីមួយអ្នកមានជន់ច្រើនខ្ញុំសូមអ្នកមានមុខមុនមួយយក C2 បុក E2 បងសុជាមួយចាស់អត់ទេប៉ាចាបងសុជាបងមួយថ្មីបងស្រីសូមលេខមួយបងយកសេតមួយមិនដែរបងស្រីសូមលេខបងមួយ
ឈ្មោះគាត់ឈ្មោះអីបងគឹមហេងហ៎អូបងគឹមហុងបងគឹមហុងបងស្រីសុំលេខបងមួយណាបងនេះសុំលេខបងឯងមួយពួកបងយកសិតនឹងដូចគ្នាខ្ញុំថែមក៏ដូចបងឯងដូចគ្នាណាអូខេចាយក CP អូខេបងនៅខាងគូស្រីអូខេបងឃើញបងសែសារ៉ាខ្ញុំចង់ជម្រាបបងណាអ្នកដែលហាត់ប្រាណដូចខ្ញុំពេលដែលបងហាត់ប្រាណបងបែកញើសសបបែកបងឯងដូចយកប្រេងទៅចាក់នៅលើខ្លួនបងឯងចឹងអោឡុកកាឡូខ្ញុំនេះខ្ញុំអត់នឹកសឹងមកទេឡើងគ្រូហាត់ប្រាញ់ខ្ញុំមួយខែគាត់ប្រសាឡើងចិត្តចូល10ប្រាប់ចាមួយខែគ្រូខ្ញុំហាត់ប្រាញ់ខ្ញុំបងគាត់ប្រមាណរលាគាត់កាត់កងជាមួយនឹងសេសារ៉ាគាត់ថាគាត់ញ៉ាំត្រូវខ្លាំងហើយគ្រូខ្ញុំស្បែកបើគាត់កាត់ដរប់ទេតែគាត់ញ៉ាំត្រូវខ្លាំងមកចាអ្នកហាត់ប្រាញ់អ្នកជីមសេសារ៉ាពេលដែលបងបាច់ញុសបាច់បងឯងក៏លោដូចយកប្រេងទៅចាស់លើខ្លួនចឹងអឡងអឡងសាហាវណាស់មែននេះខ្ញុំនិយាយមែនអូខេបងតោះខ្ញុំដាក់ម៉ូតូអើយបងបងអរិយមសួរបងបងវិញបងបងអ្នកមានមុនមានចំមានអត់ជ្រុយនៅក្នុងនោះក៏ច្រើនដែរប៉ុន្តែបងបងទាំងអស់គ្នាក៏ពងតាប្រាប់លផលគេដូចគ្នាខ្ញុំអត់សុំឲ្យបងបងមកទិញខ្ញុំទេប៉ុន្តែខ្ញុំសុំឲ្យបងបងទាំងអស់គ្នាគិតមើលខ្លួនឯងថាតើបងព្រើទៅមានអារម្មណ៍ថាពីមួយថ្ងៃទៅមួយថ្ងៃផ្លាច់អត់នោះដូចមានអារម្មណ៍ថាមុខអញព្រើយូរយូរទៅដូចតាឯដកមានទៅណាសោះដកមានអភិវឌ្ឍទៅណាសោះចាំបងព្រើណាចែឥឡូវបងបងនៅក្នុងការ live បងប្អូនទាំងអស់គ្នាណាខ្លះមានមុនមានចំមានអត់ជ្រុយបងប្អូនចង់ព្រើបាត់អត់បងប្អូនចង់បាត់អត់ចង់អត់ចង់អត់ទេបើសិនជាចង់ខ្ញុំចង់លក់ឲ្យបងប្អូនថោកខ្ញុំអត់យកចំណាញ់ខ្ញុំនិយាយធំខ្ញុំចង់បងប្អូនសាកបងប្អូនចង់អត់ចង់ហីបើសិនជាចង់បងឯងក៏មិនពៀថាចង់ចង់ចង់ឲ្យខ្ញុំម្នាក់មិនមកជាសម្លាញ់គូសិនបងចាំតិចគូសិនចង់ម៉ែវចង់បានពីតម្លៃមែនបងយកអីគេពីបងយកសេះសារ៉ាមែនសេះសារ៉ា234 34ណាបងនេះ34ទិញឥឡូវខ្ញុំហ្វ្រីដឹកខ្ញុំហ្វ្រីខុលអូគូសិនមកចាប់ចាចង់បានគូសិនចាំតិចទេបងអើយខ្ញុំឲ្យបងឯងសង្កេតមើលលេមុខខ្ញុំមួយអាចទេខ្ញុំឲ្យបងឯងសង្កេតមើលអូយមានបញ្ចូលថ្មនេះអឺចាខ្ញុំឲ្យបងឯងមើលឈុតមុខម៉ូតូខ្ញុំមួយខ្ញុំលក់តាំងពីខ្ញុំអត់ទាន់មានបេប៊ីខ្ញុំលក់តាំងពីខ្ញុំអត់ទាន់មានកូនបងចាខ្ញុំលក់ម៉ូតូតាំងពីខ្ញុំអត់ទាន់មានកូនមុខក៏លុយឲ្យបងឯង3ថ្ងៃទេមកករបងស្រីឲ្យបងតា3ថ្ងៃទេបងថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3បើអត់បាត់រយឲ្យខ្ញុំវិញអាថា7ថ្ងៃចុះថាមួយសប្តាហ៍ចុះណារៀបមករោបងគឺគ្រៀបគឺថាគឺរៀបហ្មងរៀបហ្មងទេចាអញ្ចឹងខ្ញុំចង់ប្រាប់បងថាចេសាច់លេខ្ញុំមិនឲ្យបងមើលបងចាំមើលហើយបើសិនជាបងព្រមមួយស្តាំសែអូយបងអើយបងខ្ញុំចង់និយាយថាចេស្តាំសែសរុបខ្ញុំចិត្តមានលក់អីតំណាងអត់ទាន់មានលក់អីបើអីមកសរុបឯងអរគុណវិញអត់នៅមកកន្លែងឯងឃើញឯងគាត់ស្តាំសេសរុំគឺវាមានទូនីតិដាទូសំខាន់សម្រាប់ធ្វើឲ្យសបាច់មុខរបស់យើងគឺមានសំណើមមានជាតិមតរ៉យសឺខ្ពស់ខ្លាំងមែនទែនជួយផ្ចិតកូឡូមធ្វើឲ្យសបាច់មុខអនឡាញតង់ចាណាចាបងខ្ញុំញ៉ាំផឹកពីបានបងផឹកពីយកពីបានចាព្រោះខ្ញុំញ៉ាំអញ្ចឹងដែរតែបងញ៉ាំតែបានច្រើននេះបងមើលឃើញឯងហើយបងមើលសាច់ណៃគ្រីមខ្ញុំអាន់ box ឯងបង10បងអើយចន្លោះ10ក្រាមបងមើលអានេះគឺជាប្រភេទគ្រីមមិនមែនម្សៅលាយមិនមែនលេលាយចឹងណាគ្រីមជាមួយនឹងលេគឺញ៉ែដាច់គឺខុសគ្នាបងឃើញហ៎បងឃើញគ្រីមពណ៌ប្រកបស្តាងប៉ុន្តែនៅខាងក្នុងគឺឃើញមានរបៀបអាឡងហ៎ដូចថាអីហ៎អានេះគឺជាប្រភេទគ្រីមព្យាបាលនៅលើស្បែកមុខបងប្អូនតាគ្នាអញ្ចឹងបងឃើញអត់ចាឃើញទេបងគ្នាហើយបងចាំមើលហ៎ហេតុអីបានណៃបងឆ្ងល់មិនបានអលេគាត់ឯងពណ៌កាប់ស្តាំងបងខ្ញុំលក់តាំងពី2019លេនេះគឺខ្ញុំព្យាបាលមុខភ្ញៀវច្រើនដែលសារតើវាមានទុននីតិច្រើនដែលលៀបទៅបាត់